មកស្ដាយទៅដៃទៅដៃអងើបមើលមុខងើបអាតាណាមិនដឹងអូថាយ៉ាងងើបស្ដាយទៅយ៉ាងស្ដាយយ៉ាងស្ដាយក៏ចង់អូកុយកុយអ្នកក៏ដាំកាំងដាំអូ